ជាការដែលគេចោលលួចស្របច្បាប់បងប្អូនជនជាតិពីព្រោះអ្នកដែលលួចហ្នឹងគឺសិតតែជាមន្ត្រីប៉ូលីសមន្ត្រីពន្ធដារទៅរឹបអូសនៅតាមហាងបណ្ដាទូរស័ព្ទមិនមែនប្រទេសកម្ពុជារបស់យើងទើបតែកើតលើកទី1ទេយើងធ្លាប់ឃើញកាលពីជំនន់រដ្ឋប្រហារដែលលោកហ៊ុនសែនធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឌិតក៏មានចោលស្រោះច្បាប់គឺជាក្រុមចោលក្រុមទាហានរបស់លោកហ៊ុនសែនអង្គរៈឯនឹងប៉ូលីស PM ហ្នឹងក៏ទៅធ្វើជាចោលលួចវាយយកឡានយូម៉ូតូតាមខ្លាំងឡានខ្លាំងម៉ូតូប្លន់យកឡានយូម៉ូតូពីជំនន់នោះគេហៅថាស្រោះចោលច្បាប់ផងដែរប៉ុន្តែដល់ថាដល់បច្ចុប្បន្ននេះយើងមិនគួរឲ្យមានអាចោលស្រោះច្បាប់នោះទៀតទេពីប្រពន្ធទាំងអស់នោះមិនមែនអាជីវករដែលគាត់លក់ហ្នឹងគាត់សុទ្ធតែជាអ្នកបានបង់ពន្ធហើយប្រហែលគាត់ឯងលក់បានពីប្រពន្ធអ្នកដែលនាំចូលគឺជាអ្នកបង់ពន្ធមិនមែនក្រុមគាត់ក្រុមគាត់ហ្នឹងគឺជាអ្នកបង់ពន្ធក្រោយពីអ្នកវិនិយោគនាំចូលពីប្រពន្ធគាត់មកលក់ក្នុងស្រុកគឺបានន័យថាអ្នកដែលនាំចូលវិនិយោគក្រុមហ៊ុនធំៗគេនាំមកគេបង់ពន្ធស្រេចហើយពន្ធបតៈពន្ធអីហ្នឹងតាមភូមិតាមឃុំហើយអ្នកទៅទិញហ្នឹងគឺបង់ពន្ធតាមនេះអសរបញ្ជាក់ឲ្យឃើញរបស់យើងនៅពេលបច្ចុប្បន្នគឺរដ្ឋាភិបាលមិនប្រហែលជាខ្វះខាតក្នុងការប្រើប្រាស់លុយរបស់រដ្ឋនៅក្នុងធនាគារជាពិសេសគឺលុយប្រើប្រាស់ចាត់ចែងនៅតាមថ្នាក់ក្រមជាតិទៅថ្នាក់ជាតិហ្នឹងតាមបណ្ដាក្រសួងមន្ទីរនានាមួយចំនួនគឺត្រូវបាននៅឆ្នាំ2024នេះគឺមិនទាន់ឃើញទម្លាក់លុយឲ្យទៅថ្នាក់ក្រមជាតិដើម្បីអភិវឌ្ឍសង្គមអភិវឌ្ឍជាតិនៅឡើយទេដូច្នេះខ្ញុំគិតថាប្រហែលជារដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនម៉ាណែតហ្នឹងប្រហែលជាខ្វះខាតក្នុងការប្រើប្រាស់លុយទាំងអស់នោះរហូតដល់អាណត្តិនេះអាណត្តិទី2000ដែលលោកហ៊ុនម៉ាណែតដឹកនាំអាណត្តិទី7នេះគឺដឹកនាំជាង5 6ខែមកហើយបងប្អូនជនរួមជាតិគឺរហូតដល់លុយថ្នាក់ជាតិដែលត្រូវការចាយហ្នឹងគឺឡើងជាងឆ្នាំនានាឡើងដល់ទៅចូលជាង1000លានឡើងដល់ជាងឆ្នាំមុនមុនដូច្នេះប៉ុន្តែក៏អ្នកកម្ចាប្រាក់ដែលឡើងមែនប៉ុន្តែរដ្ឋាភិបាលផ្ដាច់ការលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងមិនទាន់ទៅស្នើសុំទៅបណ្ដាប្រទេសមួយចំនួននឹងបានមកសម្រាប់ចាត់ចែងដើម្បីប្រើប្រាស់នៅក្នុងស្រុកទេគឺមានតែចិនមួយគត់ដែលគ្រប់គ្រងគឺគ្រប់គ្រងតែតកូលហ៊ុនសែនទៅប៉ុណ្ណឹងទេមិនអាចគ្រប់គ្រងទាំងស្រុងទេតែអាចជួយទាហានក្រុមអង្គរៈរបស់ហ៊ុនសែនបានបើហ៊ុនម៉ាណែតបានក្រុមគ្រួសាររបស់លោកហ៊ុនសែនអាចធ្វើដំណើររស់នៅក្នុងប្រទេសកម្ពុជាដោយស្របច្បាប់ទៅតាមអ្វីដែលចិនបានផ្ដល់ឲ្យនោះបានប៉ុន្តែចំណែកប្រជាជនហើយនិងមន្ត្រីរាជការដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នក៏សុទ្ធតែជាអ្នករកគ្រោះដូចគ្នាដោយសាររាប់ណារដ្ឋាភិបាលគ្មានលុយសម្រាប់អភិវឌ្ឍជាតិគ្មានលុយសម្រាប់បើកប្រខែឲ្យគឺសេដ្ឋកិច្ចហើយនិងប្រជាពលរដ្ឋកាន់តែធ្លាក់ចុះធ្លាក់ចុះដូចនេះពេលបច្ចុប្បន្នប្រជាពលរដ្ឋដរាបណាប្រជាពលរដ្ឋអត់មានលុយចាយវាយគ្រប់គ្រាន់គឺធ្វើឲ្យប្រជាពលរដ្ឋចំណាក់ស្រុកទៅក្រៅប្រទេសធ្វើប្រជាពលរដ្ឋទៅកម្ចីលុយធនាគារកុហកធនាគារថាយកទៅធ្វើនយោបាយនោះប៉ុន្តែ
តាមពិតគឺអត់មានលុយយកទៅព្យាបាលជំងឺអត់មានលុយយកទៅចាយវាអត់មានលុយយកទៅចិញ្ចឹមកូននៅក្នុងគ្រួសារខ្លះមានកូន5កូន6កូន10អីចឹងទៅមកពីអាបញ្ហាកតាទាំងអស់នេះឯងដែលធ្វើឲ្យចោស្របច្បាប់តាមរយៈគួយហ្នឹងគឺតាមរយៈការបញ្ជារបស់លោកហ៊ុនម៉ាណែតតាមរយៈការបញ្ជារបស់មេគួយហ្នឹងដើម្បីឲ្យទៅរឹបអូសយកពីប្រជាជនពីអាជីវករដែលលក់នៅតាមផ្សារនានាដូចនេះពេលបច្ចុប្បន្នយើងឃើញត្រឹមតែយកដល់យកពុនបតង់ពុនអីនេះតែតាមហាងទូរស័ព្ទហាងទ្របជើងធំធំទេបើតែបងប្អូនចាំមើលប្រហែលជាដរាបណាបើដរាបណាបើក្រុមគ្រួសារដែលដឹកនាំដោយលោកហ៊ុនសែននេះកម្ចីហើយនឹងគ្មានប្រទេសប្រជាធិបតេយ្យមួយចំនួនដែលបានបាត់លុយហើយមិនបានផ្ដល់លុយសម្រាប់យកទៅវិនិយោគក្នុងប្រទេសកម្ពុជាគឺអាចរឹតត្បិតអាចនឹងរឹបអូសដល់អាជីវករដែលលក់ទូទៅនៅតាមភូមិនៅតាមឃុំនៅតាមទីជនបទជាពិសេសគឺលក់នៅបច្ចុកលក់បបរនៅតាមមាត់ផ្លូវមាត់អីនោះប្រហែលជាអាចរឹបអូសហើយទាបពន្ធបតង់ទៅពីបញ្ហានោះទៀតតែមើលប៉ះសិនបើរដ្ឋាភិបាលអត់មានលុយបន្តទៀតបាទខ្ញុំលើកតែប៉ុណ្ណេះសិននេះជាបញ្ហាសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋយើងនៅក្នុងប្រទេសកម្ពុជាកាន់តែមានទុក្ខលំបាកច្រើនតទៅទៀតបាទលោកបេចុះបើលោកបើការដែលរកស៊ីគេផងគេគាត់តែលើកហ្វូនគាត់តែមានគាត់រកស៊ីអញ្ចឹងគេទួចអញ្ចឹងក៏គេទាពុនទាពុនអីអញ្ចឹងហើយដាក់គំនិតខាងខ្លាំងអញ្ចឹងបើអញ្ចឹងបុគ្គលដែលនិយាយហ្វូនអីអញ្ចឹងតាមផ្លូវសាធារណៈគ្រប់គ្នានឹងមានការបារម្ភបើសិនណាជាខ្លាចគេគោយមកតាក់សួរឃើញកាន់ហ្វូននិយាយអីទៅគេមកតាក់សួរតាក់អីហ្វូននឹងភេពុនហ្នឹងវាអាចទៅអញ្ចឹងវាអាចទៅអញ្ចឹងកើតទេបាទគេបើដរាបណារដ្ឋអត់មានលុយរដ្ឋអត់មានលុយដើម្បីអភិវឌ្ឍជាពិសេសគឺរដ្ឋអត់មានលុយដើម្បីចាយវាយនៅក្នុងបណ្ដាតាមក្រសួងនានាអាក្រសួងធំធំទាំង30ហ្នឹងអត់មានលុយចាយវាយហើយរហូតដល់បើតាមអ្វីដែលខ្ញុំបានដឹងនៅពេលបច្ចុប្បន្នសម្បីតែមិនត្រឹមតែលុយចាយវាយធំធំនេះសម្បីតែលុយបង់ភ្លើងមួយខែគេបង់ភ្លើងទឹកនេះស្ទើរថាអត់មានផងដែលស្ទើរថាចម្ពាក់លុយក្រុមហ៊ុនឯកជនច្រើនណាស់នៅតាមបណ្ដាក្រសួងមួយចំនួននេះពេលចុងក្រោយនេះនេះបើអ្វីដែលខ្ញុំបានទទួលដំណឹងពីមន្ត្រីរដ្ឋាភិបាលមួយចំនួនដែលធ្វើការជិតស្និទ្ធហ្នឹងក៏ថាតាមក្រសួងមួយចំនួនខ្លះមន្ត្រីខ្លះសំបីតែលុយភ្លើងក៏អត់មានលុយបង់ឲ្យទៅក្រុមហ៊ុនភ្លើងតាមមួយខែដែរដោយសារសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នយើងឃើញហើយថាដោនគ្រប់ទីកន្លែងហើយផលិតផលមួយចំនួននៅក្នុងស្រុកក៏លក់អត់ចេញស្ទើរថា70ទៅ60%ដែលលក់អត់ចេញទេសំបីតែផលិតផលនាពេលបច្ចុប្បន្នសំបីទូរ៉េនអីនឹងចុងក្រោយនេះគឺស្ទើរថាយួនហើយនឹងចិនវៀតណាមអើយថៃគេអត់ទិញពីកម្ពុជាផងនៅពេលបច្ចុប្បន្នចឹងហើយរបស់ដែលយើងគួរឲ្យលក់ដាច់ហើយនៅសល់ទៀតហើយជាពិសេសចោះដូចអាការដំណាំដាំដុះទូទៅដូចជាដាំស្វាយផ្លែស្វាយផ្លែអីមួយចំនួនបន្លែប្រការមួយចំនួនរឹតតែពិបាកនាំចេញទៅស្រុកក្រៅទៀតដូច្នេះខ្ញុំគិតថាបើប្រជាជនខ្មែរក្រៅពីធ្វើចំណាក់ស្រុកហើយរស់នៅក្នុងស្រុក
យើងធ្វើអីសំបីតែស្រូវក៏ធ្លាក់តែចុះសំបីតែទំលោកមីដែលប្រជាពលរដ្ឋធ្វើទំលោកហ្នឹងក៏ត្រូវបានថ្លៃចុះតម្លៃផងដែរយើងរាល់ឆ្នាំគឺប្រជាជនយើងឃើញថាស្វាយចន្ទទីណាដែលមានដំណឹងពេលណាដែលស្វាយចន្ទទីឲ្យផលម្ដងនៅតាមជនបទមួយចំនួននៅតាមដើមយ៉ាងតិចគឺ1គីឡូ5000ដែរប៉ុន្តែឆ្នាំនេះខ្ញុំសួរបងប្អូនខ្ញុំអ្នកដែលតាមចន្ទទីហ្នឹងគឺបាន1គីឡូ3000 1គីឡូ3000 3000តិចតួចប៉ុណ្ណឹងអត់បានដល់5000ដូចកាលពីមួយឆ្នាំពីរឆ្នាំមុនទេដូច្នេះអាវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាលក់អត់ចេញហើយចំនួនដែលនាំចូលមកច្រើនមានមកពីចិនមកពីយួនមកច្រើនតាមប្រព័ន្ធអនឡាញលក់អនឡាញយាយច្រើនដូច្នេះអាការលក់ដូរទាំងនោះមួយចំនួនគឺកិច្ចពន្ធទៀតហើយដូចជាហៅទូរស័ព្ទមួយចំនួនដូចទូរស័ព្ទទជុះឡានទជុះមួយចំនួនដូចឡានពងអាឡានអតិទុយមួយចំនួនគឺតាមរយៈអ្នកដែលមានប៉ាពួករុស្ស៊ីជាមួយនឹងរបបតកូលហ៊ុនគឺសេដ្ឋកិច្ចពន្ធទាំងអស់ដូចឡានតង់រវាឡានអីមួយចំនួនធំធំក៏ដោយប៉ុន្តែបើក្រុមដែលចេញមុខដោយក្រុមតកូលហ៊ុនមានហ៊ុនតូមានទាវិចិត្រមានក្រុមអុកញ៉ាមួយចំនួនដែលសេពគប់ជាមួយនឹងហ៊ុនសែនហ្នឹងគឺឡានមួយចំនួនហ្នឹងគឺសេដ្ឋកិច្ចពន្ធទាំងស្រុងទាំងដងដូច្នេះអាការកិច្ចពន្ធពីមន្ត្រីរាជការអ្នកមុខនការរបស់គណៈបកប្រជាជនដែលធ្វើឲ្យវិស័យពុករលួយកាន់តែកើតមាននៅក្នុងប្រទេសកម្ពុជាហើយវិស័យការប្រមូលពន្ធក៏មិនប្រមូលពន្ធបានមានតែទិន្នន័យមួយខែមួយខែប៉ុន្តែទិន្នន័យនេះគឺទិន្នន័យខ្ចូលមួយចំនួនទេដោយសារទៅទាពីក្រុមតកូលហ៊ុនទៅទាពីក្រុមហ៊ុនដែលដឹកនាំដោយហ៊ុនម៉ាណាញៀនមិត្តបងហ៊ុនសែនមកជួបទៀបពុនពីក្រុងហ្វតបាននេះនេះគឺឲ្យឈ្មោះថាជាមេដឹកនាំដែលដឹកនាំតាមគោលដរាបណាដែលដឹកនាំប្រទេសតាមតកូលនិយមបែបនេះគឺក្រុមតកូលហ្នឹងគឺមានសេរីជួយដោយគ្រប់បែបផែនប៉ុន្តែលុយចូលជាតិគឺស្ទើរថាអត់មានទេបាទបាទអរគុណច្រើនបាទឥឡូវបាទបងលោកឆាន់សុផុនសុផុនតើឲ្យពលរដ្ឋទៅគុំអ្វីទៀតបើសិនណាគ្រាន់តែរកស៊ីកាពេកកប៉ុកអញ្ចឹងក៏ប្រឈមនឹងការទារពន្ធខ្លាំងបែបហ្នឹងតើលោកឆាន់សុផុនយល់យ៉ាងណាដែរបាទសូមជួយបាទអរគុណបងបាទជាធម្មសម្បត្តិឆាន់សុផុនសូមក្រាបថ្វាយបង្គំព្រះថេរៈធិរៈគ្រប់អង្គនិងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិបាទហើយហ្នឹងហើយខ្ញុំឃើញថ្មីថ្មីនេះឃើញក្នុងបណ្ដាញសង្គមបានផុសផុលខ្លាំងពីរឿងការចាប់ទូរស័ព្ទមិនថាទូរស័ព្ទដែលជាងកំពុងតែយោផុសបងប្អូនវិជ្ជាជីវៈទៅធ្វើក៏គេចាប់យោទៅដែរហើយហ្នឹងហើយយើងឃើញច្រើនណាស់ផុសផុលខ្លាំងដោយសារបងប្អូនវិជ្ជាជីវៈក៏អត់ពេញចិត្តទេសូម្បីតែលោកខ្ញុំផ្ទាល់ក៏មិនពេញចិត្តដែរអាតើធ្វើអញ្ចឹងអញ្ចឹងបាទដោយសារបាទយើងពីដើមមកមិនថារឿងនឹមចូលទូរស័ព្ទកាងារក្រុមហ៊ុនធំធំក៏ដូចជាប្រេងឥន្ធនៈអីហ្នឹងអោយតាធំធំហ្នឹងសិតតាគឺខ្សែស្រឡាយរបស់តកូលហ៊ុនជាមនុស្សចិត្តស្និទ្ធរបស់តកូលហ៊ុនដែលនឹមទំនិញចូលទៅបាទជានឹមទំនិញចូលទៅគេចង់លក់តម្លៃបណ្ណាអីបណ្ណាក៏សាច់តែក្បាលវាលគេហើយគេនឹមចូលទៅគេមិនសូវបង់លុយចូលរត់ទេអញ្ចឹងហើយអាការបងពួនហ្នឹងវាគួរតែគិតពីពួកអ្នកនាំចូលទេមិនត្រូវតែគិតពីគ្នាលក់កាពិកប៉ុកទេព្រោះអ្នកកាពិកប៉ុកគេយកពួកពីអាពួកអ្នកធំតែពីក្រុមហ៊ុនទៅដែរដល់ពេលអាពួកគួយហ្នឹងវាអត់ហ៊ានទៅចាប់
អាមេធំធំវាទៅចាក់តាគ្នាទុយទុយអីគិតមើលគ្នាបងហាងទុយទុយទៅចាក់គ្នាឲ្យបងពុនសិតតាអើបើចង់ទូរស័ព្ទមកវិញចង់លក់ដូរទៀតបងអីក្នុងមហាង 30,000 អីខ្ញុំឃើញបាទជាហូហេខ្ញុំឃើញអញ្ចឹងអញ្ចឹងខ្ញុំក្នុងនាមជាកូនខ្មែរយើងធ្លាប់រស់នៅស្រុកខ្មែរយើងដឹងហើយថាគ្នាសប្ងៃគ្នារោស៊ីតត្រឹមបានតបើកហាងអញ្ចឹងដឹងគ្នាទៅខ្ចីបំណុលគេប៉ុណាយកមកបើកហាងនឹងដើម្បីជាតុនរោស៊ីតែគេបិទមិនអោយពួកកណ្ដូស៊ីឥឡូវនេះខ្ញុំឃើញគេបិទអ្នកលក់ទូរស័ព្ទបិទប្រងព្រាតហើយដោយសារគាត់មានចេញលក់ទេគាត់ខ្លាចចាត់ទៅបើគ្នាខំយកលុយអង្ការដើម្បីតរោស៊ីប៉ុណ្ណឹងអាបងលុយប្រចាំខែលុយអង្ការផងអាលុយថ្លៃតូបថ្លៃអីជួលតូបចុងការគាត់អត់មានលក់ផ្ទះខ្លួនឯងគាត់ទៅជួលតូបគេលក់ផងអីផងហើយមកមិនហ៊ានអាពួកកូនមិនហ៊ានទៅចាប់អាពួកបានម៉ាស៊ីនធំធំដែលនាំចុះទៅចាប់តែគ្នាទុយទុយតាចដែលលក់យកតពីពួកក្រុមហ៊ុនអញ្ចឹងបានថារបបមួយនេះរាជខ្មែរមិនអាចសង្ឃឹមទេដោយសារគេដឹកនាំគេអោយអំណាចអោយតម្លៃតែគ្នាគេជួយតែគ្នាគេជួយយកជួយយកតែគ្នាគេមិនសូវពីសោកតក់ប្រជាពលរដ្ឋឯងចង់ជាពាក្យគេបណ្ណាចង់ស្រាប់ចង់នោះអីក៏មិនខ្វល់ដែរហើយថ្មីនេះដូចនៅខាងប៉ោយប៉ែតអញ្ចឹងបាទនៅខាងប៉ោយប៉ែតហ្នឹងចាប់បងប្អូនអ្នកអូរទេសបាទបងប្អូនអ្នកអូរទេសខ្ញុំអ្នកនៅប៉ោយប៉ែតផ្ទាល់ខ្ញុំដឹងហើយអ្នកអូរទេសក៏ទៅរយណារោព្រឹកខ្វះល្ងាចជួនកាលអត់មានផ្ទះនៅហើយអ្នកអូរទេសភាគច្រើនគឺគាត់មិនសូវមានផ្ទះខ្លួនឯងទេគឺជួលខ្លះជួលផ្ទះគេនៅទៅដល់សំងៃរោមិនបានរោយោរទេសមានទេសក៏យកទៅដាក់ទៅទេហើយបាំងរងបាំងអីគេនៅនឹងទេទៅហើយពេលថ្ងៃទៅក៏ទៅអូសទេទៅហើយទៅអូសទេអាថ្លៃបរិផាត់វាយចេញចូលពីមុនឃើញវាយចេញចូលម្ដងយកគ្នា70អីថ្លៃចូលហើយគ្នាដាក់តំណែងចូលមកក្នុងមួយទេ100 200 300អីទៅតាមមាត់ពួកគេនេះទៅហើយរឿងអូសទេនេះក៏ឆ្នាំ2014ឬ2015គាត់ក៏លោះតថាព្រោះវាឡើងរហូតឡើងគ្នាអូទេយកគ្នាម្ដង50 100ដល់យូយូទៅដល់500ដល់បងប្អូនទេគាត់តថាហើយនៅក្នុងមុខកោយដុតបងឡានអីហើយកាលហ្នឹងលោកចៅវាសនាជាចៅសកាត់រោងដល់ពេលកម្មកោអូទេដុតកងឡានអីរញ៉េរញ៉ៃទៅតវ៉ាជាមួយពួកកោយហ្នឹងទៅចៅវាសនាគាត់ខាងគ្រប់គ្រងប្រជាពលរដ្ឋនៅនឹងដែលគាត់ជានេះជាក្រុមរក្សាម្នាក់ដែលចៅសកាត់រោងនៅក្រុងប៉ៃប៉ែនហ្នឹងចៅសកាត់ប៉ៃប៉ែនហ្នឹងដែលគាត់ទៅបានទៅអើតបានទៅជួយដោះស្រាយរឿងហ្នឹងតែគេចោតគាត់ថាគាត់នឹងទៅញុះញង់រោលេះចាប់គាត់មិនបានចោតគាត់ញុះញង់ចាប់គាត់ដាក់គុក5ឆ្នាំលេងបាទដោយសាររឿងបងប្អូនកម្មករអូសទេសនឹងហើយធ្វើបាបពួកគាត់ច្រើនតង់ពីណាពីណីមកមិនចង់ឲ្យគាត់អូសទេគាត់ស៊ីគាត់ទៅហើយអារឿងបងពុនចូលរត់អីនេះគ្មានប្រមាណទេគឺចូលកប៉ៅពួកលោកធំតែដោយសារពួកលោកធំមុននឹងបានទៅឈរជើងនៅប៉ោយប៉ែតគឺអស់លុយច្រើនណាស់គេបងលុយឲ្យមេគេនៅលើនៅពេញនៅអីនោះត្រឹមបានទៅឈរនឹងម្នាក់មិនទាបពី100,000ដុល្លារទេអ្នកដែលបានទៅឈរជើងធ្វើជាមេកួយឬមេប៉ោះមេស្អីនៅតាមនឹងគឺអស់មិនតិចទេអញ្ចឹងហើយមានតែពុកលលួយគៀបកោជាបរិវត្តដែលគាត់អូសទេតិចតួចនឹងតោងមិនគិតតែគ្នានោះលិហិមហាមបែរណាអុយតាអូសទេដឹកតំណែងមកហើយដឹងតែចាប់យកលុយវត្តគាត់ដោះគាត់តមកជាច្រើនលើកច្រើនសារហើយថ្មីនេះដោយសារពួកអ្នកធំគេគ្នាគេនឹងគេដឹកតំណែងខ្លួនគេសំងាយគេមានឡានមានអីទៅដឹកតំណែងទៅគេចង់ប្របិតបងប្អូនកម្មករអូសទេមិនអុយគាត់ទៅអូសទេទេ
គេបើកឲ្យគ្នាគេរស៊ីហើយគេនឹងបញ្ឈប់អ្នកអូរទេសហើយគេនៅអ្នកអូរទេសនឹងកាត់មានតាំងពីសម័យប៉ោយប៉ែតមិនទាន់មានថ្នល់កៅស៊ូតាំងពីបើកថ្មីថ្មីមិនទាន់មានកាស៊ីណូមានអីផងពីសម័យនឹងកាត់អូរទេសដាក់ភ្ញៀវទៅបាំងឆ័ត្រឲ្យភ្ញៀវថៃអីទេសចរអីចូលទៅលេងទៅមកទៅកាត់អូបានបាន4 10 20បាត30បាតទៅស្រាញ់គេអោយតពីសម័យណាផ្លែរឿងអូរទេសនេះហើយចង់បិទពួកគាត់ចិត្តពួកគាត់រស់ស៊ីតកូនតចៅនេះអូរទេសនេះគាត់មិនទៅមានបានអីនឹងអានឹងទេមានកាត់សថ័យដោយពួកនឹងបំផ្លាញជាតិអាលក់ដីក្រាក់ដីនៅប៉ោយប៉ែតនឹងពួកនឹងពួកអាលោកធំនឹងមកពីណាពីណីចាក់ចែកគ្នាលក់ឲ្យក្រាវទៅដីប៉ោយប៉ែតនេះតពីដីឡើងថ្លៃមកមានគិតតដីរឹតដីរៀសទេអោយតដីតណាឡើងថ្លៃគឺពួកនឹងចាក់យោគេមិនសូវខ្វល់ពីដីបងប្អូនប្រជាពលរដ្ឋណាទេឲ្យតែចង់បានហើយដីទាហានសម័យមុនខ្ញុំដឹងរឿងខ្លះខ្លះទេទាហានក៏អាសម័យដែលនៅមានព្រៃមានអីក៏មេធំគេក៏យកពុះដីទៅចែកកូនទាហានទៅដល់ពេលតែដីឡើងថ្លៃយកអាដីកូនទាហានតែគេអ្នកចែកឲ្យលក់ទៀតទៅអារឿងគូយកវាច្រើនណាស់នៅប៉ោយប៉ែតដោយសារវាតំបន់ញ៉េញ៉ៃញ៉ៃអាតំបន់លោកធំមហាសែនធំអត់សូវខ្វល់ខ្វាយពីកូនចៅទេមានសូវខ្វល់ខ្វាយពីជាពលរដ្ឋពីកូនចៅដែលខ្លួនឯងតស៊ូជាមួយគ្នាប្រយុទ្ធតស៊ូជាមួយគ្នាហាភ្លៀងហាផ្គរអីអត់មានខ្វល់ទេសំខាន់ឲ្យតែវាបានលុយចូលកប៉ាល់វាអាពួកលោកធំនៅច្រកប៉ោយប៉ែតខ្ញុំដឹងច្បាស់ណាស់ហើយចុះលោកថាប្រព័ន្ធសុំទោសអញ្ចឹងបែរមកសនួរខ្ញុំសួរថាបើសិនមានរឿងសិតតែអកអញ្ចឹងតើឲ្យពលរដ្ឋខ្ញុំលើកតែកំពោស៊ីឈ្មោះអូរទេសដឹកអីវ៉ាន់ច្រកព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យគ្មានការងារធ្វើគ្មានប្រាក់ចំណូលក្រៅមន្ត្រីពន្យល់បាត់បាត់គតុមិនឲ្យកម្មករជា100ទេស៊ីឈ្មោះដឹកអីវ៉ាន់ឆ្លងកាត់ព្រំដែនកម្មករអូរទេសអ្នកស្រីស្រីមុំប្រាប់វាឌីនៅថ្ងៃទី31ឧសភាថារយៈពេល4ថ្ងៃមកនេះអ្នកស្រីគ្មានលុយទិញអាហារហូបចុកគ្រប់គ្រាន់ឡើយដោយសារអាញាធិបតេយ្យបន្តបិទមិនអោយអ្នកស្រីដឹកជញ្ជូនអីវ៉ាន់សូម្បីតែកាន់ឬក៏ទៀតបន្តិចបន្តួចក៏ដោយជាងនេះទៅទៀតអ្នកស្រីថាអាញាធិបតេយ្យបានបញ្ជូនតបកំណងរាប់សិបនាក់មកទប់ទល់ជាមួយក្រុមកម្មករប្រមាណជាង30នាក់ដែលចេញតវ៉ាពួកខ្ញុំមកគ្នាតបានគេអាចតបបានគេតែគេមិនប៉ូលីសមកបណ្ដាជាងថាហើយឃើញឃ្លីបនឹងហើយតើបើឃើញតែបញ្ហាជួបសង្កត់ដើមនឹងតើឲ្យពលរដ្ឋសង្ឃឹមលើអ្វីសព្វបាទពិតណាស់ហ្មងហើយយើងក្រុមយើងជាមេជាអ៊ូជាអ្នកដឹកនាំប្រទេសព្រៀបដូចជាមេជាអ៊ូគេតែពួកនឹងអត់មានគិតខ្លួនឯងជាមេជាអ៊ូទេគេគិតតែអំណាចគេធ្វើយ៉ាងណាឲ្យតែអំណាចគេនៅគោកវងយើងឃើញបងប្អូនជាបរិសុទ្ធស្រែកហើយខ្ញុំឃើញប្រហែលថ្ងៃនេះខ្ញុំព្រមនាមខ្ញុំជាអ្នកប៉ោយប៉ែតម្នាក់ដែរខ្ញុំឃើញខ្ញុំចឹងស្រក់ទឹកភ្នែកបាទព្រោះខ្ញុំដឹងច្បាស់ណាស់ថាពួកគាត់លំបាកយ៉ាងណាហើយប្រទេសពួកគាត់ខ្ញុំឃើញហើយគ្មានអ្នកខ្លះមិនចឹងមិនមានលុយហូបបាយក៏គ្មានដែរហើយគាត់ទៅអូបានប្រហែលហើយគាត់អូរទេសនឹងមានគាត់ទៅទិញតនីងខ្លួនគាត់យកមកលក់ទេគាត់អូដោយតាបងប្អូនពលករទៅពីថៃចេះទៅគាត់យកចាល់យកអីរបស់ចាស់ចាស់ដែលគាត់ឈប់នៅថៃគាត់យកកថាងឆ្នាំកថាងស្អីរបស់របរទៅយកមកពីថៃទៅគាត់ក៏ដឹកអានឹងឯងក្នុងមួយជើងបាន100 200បាតជួនកាល70បាត50បាតតាមនឹងឯងតែដល់ពេលពួកនឹងគៀបចូលគ្នាស្តាមអ្នក50 100អីទៅគ្នាអូនឹងអស់តាកលាំងខ្ញុំអាចបានសល់លុយទៀតអាណាថ្លៃប៉ាសពឺបរិផាត់បាយចេញចូលហើយវាយបលផាត់ចេញចូលម្ដង50ឬ70ហើយគិតមើលហើយគិតនេះណាតរោអីឲ្យមានបានដោយពួកអស់លោកហ្នឹងហើយយើងឃើញនេះស្រែកគិតស្រែកប្រហែលថ្ងៃហើយគេបិទពួកគាត់ប្រហែលថ្ងៃហើយអ្នកខ្លះរោតែលុយទិញអីហូបឲ្យកូនទៅរៀនក៏គ្មានដែរហើយខ្លួនឪពុកម្ដាយគាត់មិនសូវអីប្រហែលទេតែកូនគាត់អ្នកអូរទេគាត់សិតតែមានកូនចៅរបស់គាត់គាត់តរោលុយណាបានឲ្យកូនចៅគាត់ដើម្បីទៅរៀនទៅសូត្រដើម្បីហូបចុកហើយតបិតគាត់ប្រហែលថ្ងៃមកនេះខ្ញុំឃើញហើយប្រហែលថ្ងៃនេះអាចទៅបើកវិញទេ
បាទកតវ៉ាយ៉ាងណាមានតែទៅសលុតទៅករៈទៅចាក់ទៅករៀមកាត់អូយាយពីធ្វើបាបបងប្អូនប្រជាពលរដ្ឋចេះមានពួកអាគ្រប់អាប៉លីសគ្រប់យ៉ាងមានតង់អាគួយអាប៉លីសអតិហានទៅហាមខិតពួកកាត់ទៅចាក់ពួកកាត់ឃើញឃើញវាយពួកកាត់ទៀតហ្នឹងហើយហើយពួកកាត់ដល់កកាត់ឃើញនារីនារីកាត់ស្រែកយំទៅដែលគេវាយប្តីចាក់ប្តីខ្ញុំឃើញមានការជឿចាក់ណាហើយបើលោកប៉លីសអស់ហ្នឹងណាបើសិនតែធ្វើដាក់ជាមួយពួកថៃពួកអីអញ្ចឹងណាមានគេទៅប្រកាសព្រំដែនរហូតទេដោយរឿងប៉ោយប៉ែតនេះថៃប្រកាសបកូលព្រំដែនរហូតខ្ញុំនៅនឹងខ្ញុំដឹងនៅខាក5មានបងប្អូនប្រជាពលរដ្ឋកឹតនៅដីកឹតរាងហៃហើយកឹតសាងសង់ផ្ទះកឹតនៅលើដីកឹតតែខាងខ្មែរសោះហើយលោកបងប្អូនប្រជាពលរដ្ឋសាងសង់តែទាហានថៃគេហាមមិនអោយសាងសង់ទេហើយដីរបស់កឹតនៅរាប់ចិត្តឆ្នាំដីខ្មែរជានៅដីខ្មែរតែថៃអត់អោយធ្វើផ្ទះហើយដល់ពេលពួកនឹងតវ៉ាជាមួយប៉ូលីសថៃទាហានថៃស្រាប់អតិហានខ្មែរទៅប្រកាន់ជើងខាងនោះទៀតក៏មកទៅតវ៉ាទៅមួយទៅធ្វើផ្ទះជាទឹះគេហើយរឿងនឹងមិនដឹងម៉េចទេសងអញទៅគេគេអោយប្រជាពលរដ្ឋលើផ្ទះចេញពីនឹងក៏មិនដឹងដែរហើយឃើញស្ងាត់ជ្រាបហើយពួកប៉ូលីសទៅខ្មែរទៅអត់មាននេះមានតហាមខ្មែរ6តវ៉ាអីជាមួយគេនៅខាងភូមិក5ដំណុកខ5នឹងខ្ញុំសងអញស្ងាត់ហ្នឹងសងតែគេធ្វើដបងបានសម្រេចហើយអត់ដីម្ដុំនឹងនៅខាងជើងប៉ោយប៉ែតហ្នឹងខាងជើងវងអ៊ូលអីហ្នឹងផ្លូវផ្លូវទៅខាងអូបៃជិនខាងអីអារ៉ុកឡាស៊ីដែនហ្នឹងឃើញបងប្អូនជាប្រាប់ពីមុនតវ៉ាច្រើនណាស់អារឿងដីម្ដុំនឹងថៃវាបោះបកូលជួលទៅកឹតនៅយូយូខាងតើអឺតអាក្រួយរបងក្រួយផ្ទះហើយសាប់ឃើញរបងថៃទៅដល់ចិត្តរបងគាត់ហើយកឹតផ្ទះគាត់កឹតធ្វើពីមុនចាស់ចាស់គាត់ចង់លើធ្វើថ្មីលែងថៃហាមណ້ອຍគាត់ធ្វើដល់ពេលគាត់នាំគ្នារោរឿងជាមួយថៃអាឯងទៅកាន់ជើងថៃទៀតអាពួកអតិហានពួកអាប៉លីសទៅកាន់ជើងថៃទៀតមិនថាធ្វើតាមគេទៅមិនអោយធ្វើតាមគេហ្នឹងហើយហើយរឿងហ្នឹងសង្ស័យគេបានសម្លាប់អីគេហាមគេរកចាក់រកចោលបងប្អូនប្រជាពលរដ្ឋបានសម្លាប់អីហើយអ្នកដែលធ្លាប់ញើព័ត៌មានអីឲ្យខ្ញុំឥឡូវនេះដឹងមិនអីទេឃើញបដាច់សេរីជាមួយខ្ញុំហើយសង្ស័យគេក៏រៀងគេធ្វើអីគេចាក់ពីអីទៀតហើយបានតែឃើញគិតតាក់ទងមកអារឿងហ្នឹងហើយខ្ញុំឃើញអារឿងធ្វើបាបបងប្អូនប្រជាពលរដ្ឋខ្មែរយើងនេះអាមិនអោយគាត់អូរទេនេះព្រៀបដូចជាស្លាប់គាត់អញ្ចឹងដូចសម័យប៉ុលពតអញ្ចឹងណាយើងធ្វើខំធ្វើស្រែទៅអ្នកខ្លះសល់ស្បែកអញ្ចឹងអត់អាយើងខំធ្វើស្រែអត់មានអោយស្រូវអោយអង្គអោយយើងហូបទេអោយយើងបបរហូបអានឹងដូចស្លាប់អញ្ចឹងណាទុកអោយយើងអស់កម្លាំងហេវហត់ស្លាប់ទៅអានេះដូចតែគ្នាអញ្ចឹងគេចង់វាស្តាយដូចតែគ្នាដឹកនាំនេះវាមិនខ្វល់ទេវាសំខាន់អោយតាបានផលប្រយោជន៍តោពួកចិត្តមេតោអាមេនេះវាគិតចិត្តចិនយួនឯតោចិនយួនវាផ្ដល់អំណាចឲ្យវាអញ្ចឹងហើយវាមិនសូវខ្វល់ពីសុខទុក្ខប្រជាពលរដ្ឋទេវាធ្វើឲ្យប្រជាពលរដ្ឋស្នាក់បាទអរគុណច្រើនលោកសន្តិពលបាទអរគុណអរគុណអឹមបាទបាទអូខេពិតជាសោកសៅណាស់បាទគិតរឿងដែលគួរអានោះអធមមែនតើបាទចំពោះលោកលោកប៊ូបេតចំពោះដែលគម្រោងឬក៏ផែនការដែលរដ្ឋាភិបាលដាក់មកនេះឲ្យមានយើងឃើញថាមានការគិតសង្កត់រឿងការបងពុនរឿងទាពុនដោយលោកបុរិបានលើកឡើងអញ្ចឹងគឺថាចោលស្រោចច្បាប់ណាអញ្ចឹងពិបាកនឹងដែលដោះសារណានឹងឲ្យគេចង់ធ្វើម៉េចក៏បាក់ក៏គេសាច់សាច់ទៅលើគេតើនេះគឺជាគោលការណ៍សម្រាប់រដ្ឋាភិបាលកម្ពុជាដែលប្រទេសកម្ពុជាត្រូវការអធិបតេយ្យដើម្បីជួយកសាងពេលជីកហ្វូណននឹងឬមួយក៏ជាតម្រូវការថាបកាដើម្បីថាបកាជាតិដែលត្រូវការចាំបាច់ត្រូវតែធ្វើឬមួយយ៉ាងណាបាទសូមអញ្ជើញលោកពូបេតបាទអរគុណបងញ៉ាន់ភៀតចំពោះថាបកាឬក៏សាងព្រៃជីកហ្វូណនអីនេះ
ហើយនឹងវិស័យកិច្ចការងារកសាងអនុអភិវឌ្ឍជាតិនឹងវាផ្សេងគ្នាវាអាចតទៅនឹងគ្នាទេបើតាមអ្វីដែលខ្ញុំស្ដាប់សារនយោបាយរបស់មេដឹកនាំបដិការនៃហ៊ុនម៉ាណែតលើកឡើងថានេះពេលចុងក្រោយនេះគឺមានក្រុមហ៊ុននៃវិនិយោគខ្មែរច្រើនណាស់ដែលចង់ចូលរួមដើម្បីវិនិយោគជាមួយនឹងបណ្ដាទុនវិនិយោគជាមួយនឹងរដ្ឋាភិបាលដើម្បីការបង្កើននៃការជិះព្រិចនេះឲ្យកាន់តែរឹតតែលឿនកាន់តែរឹតតែលឿននិងកាន់តែរឹតតែឆាប់ប៉ុន្តែបើតាមអ្វីដែលយើងតាមដានតាមបណ្ដាញព័ត៌មានសង្គមឆ្លុះបញ្ចាំងពីរដ្ឋាភិបាលពីលោកហ៊ុនសែនមកលើកឡើងគឺអ្វីទាំងអស់គឺកើតឡើងពីចិនដែលជាអ្នកឆ្លុះបញ្ចាំងចិនដែលជាអ្នកចង្អុលបង្ហាញថវិកាទាំងឡាយទៅពលគឺត្រូវបានវិនិយោគសម្បទានដោយក្រុមហ៊ុនដោយរដ្ឋាភិបាលចិនគឺកម្ចីប្រមាណពន់លានដូចបងឆ្លប់ដឹកឡើងខ្ញុំមិនបានចាំទេដូចជា11ពន់លានអីជាដើមតែ1លានឯចដើម 1.8 លានហ្នឹងហើយដែលលើកឡើងពីមុនហ្នឹងហើយតែ1.8លានហ្នឹងរនរហ្នឹងហើយវាឯងឡើងជាងនឹងទៀត 1.8 ពីលានបាទសំទោសហ្នឹងហើយនេះ 1.8 ពីលានហ្នឹងគឺជាកម្ចីរបស់ចិនអានេះបើតាមអ្វីដែលយើងបានឮលោកខុនសែនបានលើកឡើងថាលុយទាំងអស់ហ្នឹងគឺការផ្ដល់ឲ្យដោយរដ្ឋាភិបាលចិនកម្ចីដោយមានសំណងកម្ចីដោយមានសំណងយ៉ាងម៉េចគឺរដ្ឋាភិបាលកម្ចីមកគឺអត់ត្រូវការសងពីរដ្ឋាភិបាលវិញទេអាលុយហ្នឹងគឺពេលដរាបណាជីកព្រិចជីកហ្នឹងជីកធ្វើដំណើរការហើយអាចធ្វើដំណើរការបានគឺក្រុមហ៊ុនហ្នឹងត្រូវយកលុយពីក្រុមអ្នកដឹកទំនិញពីក្រុមអ្នកធ្វើដំណើរពីព្រិចជីកដែលមានប្រមាណ1000ម៉ែត្រហ្នឹងឯងគឺទាំងកសិករដែលត្រូវការប្រើប្រាស់ទឹកនៅទីនោះក៏ត្រូវការបង់ពន្ធឲ្យចិនដែរក្រុមហ៊ុនចិនដែរហើយអ្នកសម្បីតអ្នកឆ្លងពីត្រៃម្ខាងត្រៃម្ខាងក៏ត្រូវបងពុននៅចិនដែរតាមការចម្លងដោយទូដោយកណូដីហ្នឹងក៏ត្រូវការបងពុននៅចិនដែរហើយទាំងអ្នករស់ស៊ីតូចតាចទាំងអ្នករស់ស៊ីនេសាទទាំងអ្នកដឹកទំនិញតូចតាចចេញពីវៀតណាមចេញអីហើយអ្នកដឹកទំនិញធំៗទៅមកបណ្ដាប្រទេសជុំវិញពិភពលោកអីក៏ដោយប្រទេសណាដែលយើងអាចវាដឹកទៅបានក៏ត្រូវការបងប្អូននៅចិនប្រហែលជា50ឆ្នាំដែរបានហើយផុតពី50ឆ្នាំបានរដ្ឋាភិបាលក្រុមហ៊ុនចិនគេផ្ដល់ឲ្យយើងវិញនេះបើតាមអ្វីដែលលោកហ៊ុនសែនបានលើកឡើងដែលលោកហ៊ុនរ៉ាណបានលើកឡើងប៉ុន្តែក្រោយពីប្រជាជនទាំងក្នុងនិងក្រៅប្រទេសអ្នកមួយចំនួនក៏អសាទរទៅនិងមួយចំនួនក៏ត្រូវបានរិះគន់ទៅបានលើកឡើងថានេះជាការធ្វើទៅដើម្បីកົບចិត្តចិនឈឺដើម្បីឈឺយួននៃចម្ដាំយ៉ាងទៅធ្វើឲ្យលោកហ៊ុនសែនមានការរិះគន់យួននៃដែលយើងមិនដែលធ្លាប់ឃើញគេក៏ពេលនេះគឺយើងបានឮហើយរដ្ឋមន្ត្រីនៃអភិបាលខេត្តអីមួយចំនួនដែលមិនធ្លាប់ដែលហ៊ានរិះគន់យួនក៏ត្រូវតែចេះហ៊ានរិះគន់យួនតាមលោកហ៊ុនសែនអីជាដើមទៅនេះពេលចុងក្រោយនេះនឹងគឺពាវនាវឲ្យប្រជាជនចូលរួមដោយការពីកូវីដយ៉ាងដែរបាទណែបងប្អូនជនរួមជាតិដែលលុយទាំងអស់នោះតើខ្លះទៅជាលុយនោះណាក្រោយពីបងប្អូនជនរួមជាតិឧទាហរណ៍បើសិនបងប្អូនជនរួមជាតិចូលរួមលុយទាំងអស់នោះខ្លះទៅជាលុយនោះណាមិនមែនខ្លះទៅជាលុយដើម្បីជិះហ្វ្រីជិះហ្វូណនោះទេគឺលុយទាំងអស់នោះខ្លះទៅជាលុយ
ដែលស្ថិតនៅក្នុងតកូលហ៊ុនអ្នកគ្រប់គ្រងដែលស្ថិតនៅក្នុងតកូលហ៊ុនអ្នកគ្រប់គ្រងដោយលុយកូវីដអញ្ចឹងមណ្ឌលនេះចូលអកញ្ញានេះចូលមួយលានអកណានេះចូលកន្លះលាននរណានោះចូលមួយលានពីរលានចឹងក្រោយមកឃើញរដ្ឋាភិបាលយកលុយទៅទិញថ្នាំកូវីដអត់ទេថ្នាំទាំងឡាយទាំងពួងស្ថិតតែជំនួយជំនួយពីកាណាដាប៉ណៃប៉ុនដបមកជំនួយពីអាមេរិកប៉ណៃប៉ុនមកជំនួយពី UN ជំនួយពីពិភពលោកជំនួយពីអង្គការនេះអង្គការនោះជំនួយពីប្រទេសនេះជំនួយពិភពលោកយកអាជំនួយទាំងអស់នោះទៅចែកឲ្យប្រជាពលរដ្ឋលុយដែលលោកហ៊ុនសែនរកបានទាំងប្រមាណរាប់រយលានដុល្លារកាលពីកូវីដគឺអ្នកដែលទទួលផលគឺក្រុមតកូលហ៊ុនអ្នកដែលទទួលផលគឺលោកហ៊ុនសែនដែលជាអ្នកទទួលផលមិនមែនប្រជាជនទេហើយសម្បីតែឆ្នាំមួយចំនួនដែលទៅចាក់ឲ្យប្រជាជនរើសអើងទៀតអ្នកខ្លះទៅក៏ចាក់បានអាឆ្នាំល្អទៅអ្នកខ្លះចាក់បានតែឆ្នាំចិននៅទៅក៏ក្រោយជំនួយចិនច្រើនជាងគេយ៉ាងទៅគឺបានពីឆ្នាំពីចិនហើយយ៉ាងទៅចាក់យ៉ាងទៅហើយឃើញថាអ្វីក៏ដោយដែលលោកហ៊ុនសែនក៏ធ្លាប់ធ្វើបានក៏តែតែបង្កើតព្រឹត្តិការណ៍ថាអូត្រូវដើម្បីបង្កើតព្រឹត្តិការណ៍ឯមួយដូចជា free ការជិះ free ជិះ pronon នេះ pronon នេះរដ្ឋាភិបាលអត់លុយរដ្ឋាភិបាលលុយជិះទៅអីបើរដ្ឋាភិបាលអត់លុយជិះទៅអីរដ្ឋាភិបាលកំពុងតែក្រលុយបើសិនតែយកលុយហ្នឹងទៅស្ដារបលាយស្ដារបឹងនានាដែលក្រោយពីរបបបលាយពុយសាសបានជីកបានស្ដារឲ្យប្រជាជនប្រើពលរងៃបលាយទាំងឡាយទាំងពួងនោះគឺត្រូវបានលក់ឲ្យចិនបើប្រជាជនមួយចំនួនដែលក្រោយពីដែលប្រពន្ធដែលការពីចំនួនប្រពន្ធបានជីកបលាយបឹងអីគឺនេះពេលបច្ចុប្បន្នត្រូវបានលក់ឲ្យចិនដូចនៅខេត្តនៅខេត្តបាត់ដំបងបលាយទឹកមួយមួយធំធំដែលគាត់គង់ឲ្យទឹកដល់ប្រជាពលរដ្ឋនៅក្នុងអ្នកធ្វើកសកម្មនៅក្នុងខេត្តបាត់ដំបងគឺនេះពេលបច្ចុប្បន្ននេះត្រូវបានលក់ឲ្យចិនវិនិយោគទាំងអស់ចឹងដល់ណាមែនលក់ឲ្យវិចិនវិនិយោគគឺប្រជាពលរដ្ឋអត់មានទឹកប្រើទេនៅចិនវិនិយោគតំបន់នឹងវាអត់មាននយោបាយទឹកណោយប្រជាពលរដ្ឋប្រើទេវាយកទៅជីករ៉ែទឹកទាំងអស់នោះទឹកទាំងអស់ដើម្បីទៅជីករ៉ែរៀងលៀងរ៉ែមាសរ៉ែដែកឯកូនវាយើងធ្វើឲ្យប្រជាពលរដ្ឋនៅខេត្តបាត់ដំបងអត់មានទឹកប្រើប្រាស់ធ្វើឲ្យប្រជាពលរដ្ឋនៅខេត្តបាត់ដំបងអត់មានទឹកធូរស្រែទៅចង្ការដល់រាមណាដែលប្រជាពលរដ្ឋអត់មានទឹកមានអីនៅគ្នាក្រៅអីក្រៅប្រជាពលរដ្ឋចំណាក់ស្រុកទៅធ្វើការនៅចិនទៅធ្វើការនៅកូរ៉េទៅធ្វើការនៅជប៉ុនទៅធ្វើការនៅជាពិសេសគឺទៅធ្វើការនៅប្រទេសជិតខាងបែក្បែរផងរបងជាមួយនេះគឺប្រទេសថៃហ្នឹងរាប់លានអ្នកអីចឹងទៅហើយទាំងអស់នេះព្រឹត្តិការដែលដែលគំតកូលហ៊ុនបង្កើតដូចអយគួយហ្នឹងទៅរឹបអូសយកពីប្រជាកសិករពីអាជីវករដែលលក់ទូរស័ព្ទលក់អីហ្នឹងរហូតដល់សំបីតែប្រជាជនគាត់អូសធ្លាក់ស៊ីក្លូអូលម៉ោឆ្លងដែនរុស្ស៊ីចិញ្ចឹមជីវិតមកកាពះរៀងរាល់ថ្ងៃគេនៅក្នុងប៉ៃប៉ែដីជាដើមដូចបងសុផុននឹកឡើងដូចយើងឃើញតាមរាជសង្គមនឹងគឺរៀងរាល់ឆ្នាំតែតែមានបញ្ហាជាមួយនឹងអញ្ញាធួកុយនៅក្នុងតំបន់ហ្នឹងដូច្នេះខ្ញុំគិតថាទាំងអស់នេះមិនមែនធ្វើដើម្បីឲ្យប្រជាជនខ្មែររីកចម្រើនដើម្បីឲ្យប្រជាជនខ្មែរមានទំនុកចិត្តតែលើរដ្ឋាភិបាលទេក្តីសង្ឃឹមដែលប្រជាជនខ្មែរស្ទើរថាម្នាក់ម្នាក់ហ្នឹងគ្មានសង្ឃឹមអ្វីទៅលើគណបកប្រជាជនទេគឺគ្មានសង្ឃឹមអ្វីទៅលើរដ្ឋាភិបាលបច្ចុប្បន្ននេះដោយសារ
រដ្ឋាភិបាលបច្ចុប្បន្នដឹកនាំ40ឆ្នាំមកនេះគឺធ្វើឲ្យប្រជាពលរដ្ឋមានបំណុលធនាគារកាន់តែច្រើនចំណាស្រុកកាន់តែច្រើនហើយធ្វើឲ្យមានការប្រព្រឹត្តអំពើពុករលួយរត់ច្រើនទៅច្រើនទៅមានចោរមានការប្រើប្រាស់គ្រឿងញៀនរត់ច្រើនទៅច្រើនទៅដូចនេះពេលបច្ចុប្បន្នខ្ញុំគិតថាប្រជាជនខ្មែរមិនដែលសង្ឃឹមទៅលើរបបប្រជាការមួយនេះទេពីព្រោះបើសិនជាប្រជាពលរដ្ឋខ្មែរសង្ឃឹមទៅលើរបបប្រជាការមួយនេះគឺប្រជាពលរដ្ឋខ្មែរបោះឆ្នោតឲ្យហ៊ុនសែនគ្រប់អាណត្តិជាប់ហើយប៉ុន្តែហេតុអីបានណាប្រជាពលរដ្ឋខ្មែរតែតនំគ្នាចង់ដូរដោយសារឃើញថាការដឹកនាំដោយតកូលហ៊ុននេះគឺដឹកនាំមិនមែនដឹកនាំតាមតាមបែបកុម្មុយនីសទេគឺដឹកនាំតាមបែបគ្រួសារនិយមដរាបណាដឹកនាំតាមបែបគ្រួសារនិយមគឺកងគ្រួសាររបស់តកូលហ៊ុនទាំងប៉ុន្មានមានខ្លះជាមហាសេដ្ឋីទាំងអស់សម្បីតលោកហ៊ុនម៉ាណែតយើងដឹងប្រវត្តិគាត់ដើរទៅរស់រៀនសោះបណ្ដាលឃើញហ៊ុនម៉ាណែតរស់ស៊ីទេគឺហ៊ុនម៉ាណែតចេញមកពីរៀនចេញមកពីរៀនចប់បណ្ឌិតមកពីរៀននៅអាមេរិកនៅអីអង់គ្លេសអីគឺលោកហ៊ុនម៉ាណែតទៅធ្វើជាមេទ័ពបណ្ដោយអត់គេលោកហ៊ុនម៉ាណែតបានទៅរស់ស៊ីណានេះប៉ុន្តែយើងមើលឃើញថាលុយហ៊ុនម៉ាណែតមានលុយរាប់រយលានធ្វើជានាយករដ្ឋមន្ត្រីបងលុយឲ្យលោកហ៊ុនសែនអាចតូតំណែងធ្វើជានាយករដ្ឋមន្ត្រីតពួយដូចនាពេលបច្ចុប្បន្នអញ្ចឹងទៅហើយរហូតដល់ថ្ងៃលោកហ៊ុនម៉ាណែតមានលុយវល់លាននៅក្នុងកប៉ៅឲ្យកូនហឺហានៅតាមទីក្រុងជឿឡានទៅនៅអីយ៉ាងទៅមានអង្គរៈខ្លួនឯងរាប់រយអ្នកដូចពេលបច្ចុប្បន្នអញ្ចឹងតាបានលុយពីណាបើយើងអត់ដែររុស្ស៊ីវិញណាអញ្ចឹងមានតែលុយវិញណាមានតែលុយពុករលួយកັບគេញ៉ាំពីប្រជាជនទៅជំរិតធ្វើជាចោលលួយទូរស័ព្ទទៅចោលរួចទំនប់ជើងចោលរួចព្រៃឈើចោលរួចរ៉ែរួចផ្ទះរួចទឹកបឹងបួរទន្លេប្រជាពលរដ្ឋបងអស់រដ្ឋនេះធ្វើឲ្យខ្លួនឯងនេះមានបានដូចពេលបច្ចុប្បន្ននេះតើប្រជាពលរដ្ឋអាចសង្ឃឹមនេះថាអាចសង្ឃឹមបាននេះបាទអរគុណបាទអរគុណនៅសំណួរបាទនៅការបកស្រាយដ៏ល្អមែនទែនបាទអញ្ចឹងមកពួកយើងស្ដាប់ទៅនឹងពិចារណាអស់គ្នាទៅបាទនៅបញ្ហាប្រឈមមុខតរតែម្ដងរបស់កម្ពុជាយើងបាទលើកចំពោះលោកឆាំងសុផាន់វិញលោកឆាំងសុផាន់បើប្រជាពលរដ្ឋប្រជាជនឬប្រជាពលរដ្ឋក៏អស់សង្ឃឹមនៅថ្នាក់ដំថ្ងៃដែលប្រជាពលរដ្ឋពិបាកនឹងរស់ណាទាំងការជីវភាពទាំងការជីវសង្កត់បើគាត់ពិបាកនឹងរស់បែបនេះតើលោកសុផាន់គួរឲ្យពួកគាត់ធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានក្តីសង្ឃឹមណាតទៅមុខទៀតណាបាទអរគុណបងហើយបាទហ្នឹងហើយយើងចង់ឲ្យមានក្តីសង្ឃឹមបងប្អូនប្រជាពលរដ្ឡគួរតែខំប្រឹងក្រោកឡើងបងប្អូនគ្នាតទល់ជាមួយរបបមួយនេះយើងកុំឲ្យចាំឲ្យគេចិនកយើងឲ្យយើងស្លាប់ដោយសារគេចិនកដោយសារគេអត់បាយដោយសារគេបិទផ្លូវយើងឲ្យយើងរោស៊ីហើយកុំឲ្យចេះតែគិតទៅក្នុងប្រទេសគេបើយើងឃើញហើយរបបដឹកនាំមួយនេះគេចង់ឲ្យខ្មែរយើងចេញពីប្រទេសអស់ហើយគេនឹងយកចិនយកយួនដាក់ពេញប្រទេសដើម្បីចូលសញ្ជាតិឲ្យបោះឆ្នោតឲ្យគេបាទហ្នឹងហើយអញ្ចឹងមានតែឲ្យបងប្អូនយើងខ្មែរយើងគួរតែភ្ញាក់លើកឡើងបដូរឆន្ទៈបដូរភ្នត់កំណត់ឡើងកុំឲ្យថាអូទៅជួលរណបជាមួយហ៊ុនសែនជួយគេបន្តិចបន្តួចទៅអាចបានសុខវាមិនបានសុខទេរបបមួយនេះតែគេត្រូវការធ្វើអីយកស្អីពីយើងហើយគេមកឲ្យយើងសុខទេដោយយើងឃើញកន្លងមកឲ្យរឿងដីធ្លីអ្នកខ្លះកាត់តស៊ូជាមួយគណៈបកប្រជាជនរាប់សិបឆ្នាំមកហើយដល់ពេលគេចង់បានដីគេយកទៅអ្នកផ្លាស់ពាក់ឲ្យគណៈបកប្រជាជនពាក់អីដើម្បីឲ្យពួកនឹងដឹងថាគេនឹងជាកូនចៅរបស់ហ៊ុនសែនដែលគ្រប់គ្រងហ៊ុនសែនដែលគេធ្វើនឹងដើម្បីទ្រទ្រង់អំណាចហ៊ុនសែនដើម្បីឲ្យពួកនឹងយល់ចិត្តយល់ថ្លើមក្មួយមកយកដីគេក្មួយធ្វើបាបគេតែនៅតែពួកនឹងយកអញ្ចឹងបាទ
មិនថារឿងបលិទ្ធិហ៊ានឯទេដែលតាគេត្រូវយោហើយអាបលិទ្ធិហ៊ាននឹងអង្គរៈនឹងក្លឹបជួយតំណើអំណាចជួយហ៊ុនសែនស្លាក់នេះស្លាក់នោះដើម្បីការពារអំណាចហ៊ុនសែនក៏គេត្រូវយោយោហើយពួកទាហានពួកមានផ្កាយនឹងក៏មិនអាចតបានដែរមើលហ៊ានបរោះតាមបណ្ដាញបន្តិចបន្តួចគឺត្រូវលុបចេញត្រូវសុំទោសថាគេនិយាយខុសបាទហើយដូចថ្មីថ្មីអារឿងទូសាត់ហ្នឹងអញ្ចឹងឃើញលោកប៉លីសប្រមាណនេះបានចាប់បងប្អូនប្រជាពលរដ្ឋទៅនិយាយបកស្រាយតាមគេអុយនិយាយទៅហើយខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋដែលគាត់មិនបានប្រហោះខ្លួនគាត់ទេគាត់គ្រាន់តែសេអគេគាត់គ្រាន់តែសេឃើញប៉លីសហៅទៅប្រមាណគ្រួសារទេខ្ញុំឃើញដូច5 6គ្រួសារដែរហៅទៅតែមិនដឹងហៅប្រមាណទៀតទេខ្ញុំឃើញតែខាងប៉លីសលោកប៉លីសគាត់ប្រហោះកថាកាត់បានប្រហែលជាគេសន្លត់ជម្រាមហើយមើលទៅទឹកមកពួកកាត់ដែលមកនិយាយបកស្រាយនឹងទៅមិនពេញចិត្តនឹងនិយាយទេកថាកាត់បានសៀទេទៅកាត់បានកូពីពីគេបរោះអីទៅកាត់អត់នេះទេហើយអានឹងត្រូវធ្វើតាមគេបើមិនធ្វើតាមគេប្រហែលជាគុកទៀតហើយព្រោះលោកហ៊ុនសែនលោកហ៊ុនម៉ាណែតកាត់បានផ្សព្វផ្សាយកាត់បានតោតនាកាត់និយាយហើយពេលទៅជួបសារព័ត៌មានអីបើម្ដងកាត់បានបាទប្រកបជាតកូនចៅរបស់គាត់ថាអោយជួយប្រឆាំងជាមួយពួកពលរដ្ឋខ្លែងខ្លាយដែលយើងបោះអាពលរដ្ឋពិតៗហ្នឹងគឺពលរដ្ឋខ្លែងខ្លាយហើយបើបោះតាមគេលើកជើងគេអានឹងពលរដ្ឋពិតអាពលរដ្ឋដែលលើកជើងហ៊ុនសែនហ្នឹងពលរដ្ឋពិតតែអោយតាផុសលើកជើងអគមត្រូលចិនគមត្រូលយួនអីក៏មកនិយាយពីយួនក៏មកនិយាយវាយប្រហាររដ្ឋាភិបាលអានឹងពលរដ្ឋពិតរបស់គេហើយតែអាពលរដ្ឋដែលប្រជាពលរដ្ឋដែលជួបផ្ទាល់ដែលគេរករឿងពិតប្រកបផ្លន់ដីស្អីពិតប្រកបដូចរឿងថ្មីថ្មីអារឿងទូសាប់ស្អីរឿងអាចធួហ្នឹងរឿងពលរដ្ឋមានផ្សេងផ្សាយសម្រាប់តកូលហ៊ុនហើយអត់តែយើងនិយាយពីគុណរបស់ហ្នឹងគឺយើងជាពលរដ្ឋមានផ្សេងផ្សាយដោយពួកយើងនេះសិតថាគេហៅពលរដ្ឋផ្សេងផ្សាយដោយសារយើងយកអាការអាទៅថោកទាបរបស់ពួកគេមកនិយាយគេអាចចូលចិត្តទេគេចោទថាយើងនេះជាមនុស្សផ្សេងផ្សាយបំភ្លៃពលរដ្ឋមានលៀបពួកអីគេទៅហ្នឹងហើយអាហ្នឹងជាជាគោលដៅរបស់គេសំងៃគេកំពុងតាមប្រក្រតពលមានផ្សេងផ្សាយហើយឃើញកូនចៅគេបោះប្រព្រឹត្តប្រព្រឹត្តហ្នឹងគេថាតែយើងនឹងជាមនុស្សផ្សេងផ្សាយពលមានផ្សេងផ្សាយទេបាទហើយដូចថ្មីថ្មីនេះទៀតឃើញនៅខាងអប្សរាហ្នឹងបងប្អូនប្រជាពលរដ្ឋគាត់ស្រែកទៀតហើយភ្លៀងមកឥឡូវនេះខែភ្លៀងហើយគាត់សុំធ្វើផ្ទះធ្វើអីអត់ឲ្យគ្នាធ្វើទេឲ្យគ្នាដេកហាលភ្លៀងទៅថាដីអសរាហ្នឹងហើយដីអសរាដីពូជហ៊ុនសែនហុនសែនប្រមូលពីបងប្អូនប្រជាពលរដ្ឋដេញកាត់តនៅក្នុងដប់ក្នុងព្រៃក៏នេះតអាហ្នឹងដល់ពេលយើងខុសតែកែងខ្លាយគេធ្វើបាបគាត់ចាក់ពួកគាត់ទៀតហ្នឹងហើយខ្ញុំសូមមានប៉ុណ្្នឹងបងអរគុណអរគុណច្រើនអរគុណច្រើននឹងលោកគូបេតលោកបានលើកឡើងហើយថារបបសប្តាហ៍ថ្ងៃគឺមិនមែនដឹកនាំបែបកុម្មុយនីសទេតែវាជាការដឹកនាំបែបគ្រួសារនិយមបពុនិយមបើដូច្នេះមែនតើជោគវាសនាប្រជាជាតិកម្ពុជាទៅយ៉ាងណាតើគួរឲ្យប្រជាពលរដ្ឋធ្វើយ៉ាងណាទៅបើសនាកាត់ដឹកនាំនេះយើងឃើញហើយឃើញតែវេទនាឃើញតែជាជនរោគបាយមកពេលនឹងមិនបានគេសង្កត់គ្រប់ទីកន្លែងតើគួរមិនឲ្យទៅពេលណាដើម្បីតែបពុគគួរសនយុគនេះគេរីកចម្រើនគេមានបានតែរហូតនឹងអញ្ចឹងតើលោកអាចមានកតាឬក៏ទស្សនវិស័យអីដើម្បីជាមេគាជាយុទ្ធសាស្ត្រឲ្យបងប្អូនយើងស៊ីជម្រៅក្នុងការឲ្យមានជីវិតរស់នៅរស់រៀននឹងមានតម្លៃនឹងតតុលអាចរស់តទៅមុខទៀតបានតើធ្វើគួរធ្វើយ៉ាងណាបាទសូមអញ្ជើញបាទអរគុណបងញ៉ាត់ភាសនោះនេះល្អមែនទែនប្រជាពលរដ្ឋទូទាំងប្រទេសនេះពេលបច្ចុប្បន្នភាគច្រើនគឺ
នៅតាមប្រទេសមួយមួយគឺភ័យព្រួយនៅខ្លះសំបីតែឃើញកូនខ្លួនឯងម្នាក់បរិញ្ញានៅក្នុងភ្នំពេញផ្ដាំកូនកូនអើយកុំចូលរួមជាមួយនឹងអាប្រឆាំងកូនអើយកុំចូលរួមជាមួយនឹងអ្នកការពារប្រិឈើអ្នកការពារបញ្ហាដេតលីអីមួយចំនួនគឺហាមកូនបែបហ្នឹងប៉ុន្តែបងប្អូនជនជាតិអ្វីដែលទស្សនៈរបស់ពុកម្ដាយទស្សនៈរបស់បងប្អូនបែបនេះយកគំនិតរបស់លោកបណ្ឌិតកែមលីទៅពិចារណាបើសិនបងប្អូនបានធ្លាប់បានស្ដាប់គឺលោកបណ្ឌិតកែមលីបាននឹកឡើងថាពេលនេះគឺស្ថិតនៅលើគ្រួសារខ្ញុំដែលត្រូវបានរងទុក្ខដោយរបបប្រតិការដែលដឹកនាំដោយតុលហ៊ុនប៉ុន្តែថ្ងៃស្អែកទីខាងស្អែកមិនដឹងថាឆ្លាក់លើទៅលើគ្រួសារណាទៅលើបុគ្គលណាទេដែលនឹងរងគ្រោះដូចតែគ្រួសារខ្ញុំដែរបងប្អូនជនជាតិមើលឃើញហើយថាដោយបញ្ហាដេតលីកាលពី10ឆ្នាំមុននៅជាក្រែងខេត្តខេត្តប្រវីហាខេត្តសៀមរាបនៅទីសហគមន៍បង្កក់នៅទីក្រុងភ្នំពេញបរិយាកាសនៅទីក្រុងភ្នំពេញគឺធ្លាក់ទៅលើបុគ្គលបងប្អូននៅតាមសហគមន៍ហ្នឹងប៉ុន្តែនៅពេលបច្ចុប្បន្ននេះតើអ្នកសហគមន៍ឲ្យបឹងដតៃទៀតនៅក្នុងទីក្រុងភ្នំពេញនៅតាមបណ្ដាខេត្តមួយចំនួនត្រូវបានរងគ្រោះទេថាត្រូវបានរងគ្រោះនេះពេលបច្ចុប្បន្ននេះយើងមើលដូចបឹងអីបឹងតមុខបឹងតមុខដែលប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញសង្ឃឹមថាលោកហ៊ុនសែនមិនហ៊ានប៉ះពាល់ទេដឹករសាបឹងនេះទុករសាបឹងនេះសំខាន់សម្រាប់ពុតនៅទឹកស្អុយសម្រាប់ពុតនៅទឹកដើម្បីជំនះកុំឲ្យលិចទៅក្នុងភ្នំពេញប៉ុន្តែគឺអ្នកបឹងទៅមុខកាលពីមុនក៏ធ្លាប់ផ្សាយចំអកធ្លាប់ផ្សាយធ្លាប់អង្គុយមើលវណ្ណបរិយកេឡាអ្នកបង្កអីដល់បាតកម្មអីហ្នឹងទៅក៏នេះពេលបច្ចុប្បន្នក៏ដល់ក្រុមគូសាគាត់វិញប៉ុន្តែគាត់មិនបានសើចចំអកឲ្យនៅក្រុមអ្នកបង្កនេះគាត់ព្រួយបារម្ភភ័យដែរប៉ុន្តែគាត់មិនបានចូលរួមជាមួយនៅអ្នកបង្កនេះក៏គាត់ប៉ុន្តែនេះពេលបច្ចុប្បន្នក៏ធ្លាក់មកលើគ្រួសារគាត់ដែរហើយដូចគ្រួសារទីណាទីគ្រួសារនៅលោកទូរស័ព្ទយើងសម័យដែលសម័យឃើញនេះប្រមាណសតវត្សមកដែលសម័យឃើញតអ្នកលក់ទូរស័ព្ទហ្នឹងនឹងមានហានិភ័យគេទៅដកគេទៅប្លន់យកទាំងថ្ងៃចោ500ចោស្រោបច្បាប់ទៅប្លន់យកទាំងថ្ងៃអញ្ចឹងណាអ្នកដែលលក់នៅជើងតាមទីក្រុងភ្នំពេញលក់នៅតាមកណ្ដាលវាលកណ្ដាលថ្ងៃត្រង់ហើយប្រហែលមានចោ500ហើយមានចោស្រោបច្បាប់ទៅដឹកយកទាំងឡាំងទាំងឡាំងទៅជូនចេញអ្នកខ្លះសំបីតែលក់អង្គរខ្ញុំឃើញអានកាឃើញក្រុមតាហ៊ានមកឃើញក្រុមបលីមកជំនួសនោះទៅដឹកខ្លាំងកហ្នឹងទៅដឹកទៅដណ្ដើមយកពីម្ចាស់ស្រែកហើយមកយកឡានដឹកលីងកលើកទាំងបេយកកដាក់ឡានតាហ៊ានឡានអីចឹងទៅចេះបានថានេះជាផលប៉ះពាល់អវិជ្ជមានចំពោះនយោបាយនៅក្នុងប្រទេសកម្ពុជាដរាបណាប្រជាពលរដ្ឋមិនបានតាមដានប្រជាពលរដ្ឋមិនបានចូលរួមជាមួយនឹងអ្នកនយោបាយស្នេហាជាតិមិនបានចូលរួមជាមួយនឹងអ្នកនយោបាយប្រឆាំងហើយយើងនាំគ្នាតែភ័យខ្លាចភ័យខ្លាចដរាបណាភ័យខ្លាចភ័យខ្លាចគឺធ្វើឲ្យក្រុមអ្នកដែលដឹកនាំតាមបពុនិយមតាមគ្រួសារនិយមនោះកាន់តែប្រមូលគ្នាកាន់តែរឹងមាំទៅរឹងមាំទៅមិនងាយនឹងបំបែកបំបាក់ក្រុមអ្នកដែលដឹកនាំតាមបែបតកូលនិយមនេះទេតែប្រសិនបើការដឹកនាំតាមបែបកុម្មុយនីសតាមដឹកនាំតាមបែបកុម្មុយនីសក៏គេមានការផ្លាស់ប្ដូរមេដឹកនាំដែរ
បងប្អូនជនរួមជាតិដោយនៅប្រទេសយួនប្រទេសអីមួយចំនួនគេដឹកនាំតាមគ្រួសារនិយមតាមកុម្មុយនីសដោយចិនអីគេផ្លាស់ប្ដូរមេដឹកនាំគេមួយឆ្នាំម្ដងពីរដងផងប៉ុន្តែអ្នកដែលដឹកនាំប្រទេសណាដែលដឹកនាំតាមគ្រួសារនិយមតាមទិហេននិយមនេះគឺมันងាយមានការផ្លាស់ប្ដូរទេតារាណាមងាយមានការផ្លាស់ប្ដូរធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសនោះកាន់តែរងទុកកាន់តែច្រើនក្រៃក្រោកាន់តែច្រើនហើយក្រុមចៅ500ក្រុមអ្នកមានឥទ្ធិពលមានអំណាចនេះក្រុមគេមួយចំនួនទៅធ្វើបាបប្រជាពលរដ្ឋដោយសបាយគេតារាណាគេរត់ទៅធ្វើបាបប្រជាពលរដ្ឋគេរត់ទៅមានឡានជិះមានវិឡានៅមានដីនៅគ្រប់មានដីនៅគ្រប់ទីកន្លែងដូចនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នប្រជាពលរដ្ឋមានជាង17 10 10លានអ្នកចុះមានដីអត់ស្មើនឹងអកញាអត់មានដីអត់ស្មើនឹងក្រុមតកូលហ៊ុននេះតកូលហ៊ុនសែនតែមកគ្រួសារហ៊ុនសែនណាមានដីជាង 70% នៅក្នុងប្រទេសកម្ពុជាច្រើនជាងដីប្រជាពលរដ្ឋស្ទើរតែមកគ្រួសាររស់បានតែ15ម៉ែត្រធ្វើតែផ្ទះនៅទីក្រុងភ្នំពេញធ្វើតែផ្ទះនៅផងហើយនៅតាមខេត្តមួយចំនួនបានកលាហាត់បានមក APR ហ្នឹងស្ទើរតែកំពុងតែ20ព្រួយផងមក APR នេះបងប្អូនខ្ញុំនេះរស់នៅក្នុងនេះពេលបច្ចុប្បន្នក្នុងប្រទេសកម្ពុជាហើយទៅកាប់មានដីស្រែមហាត់ពីហាត់មានដីចំការមហាពិហាត់រងឯងកំពុងទៅភ័យហ្នឹងក្រុមហ៊ុនចិនកំពុងទៅយកទៅត្រៀមយកដល់ភ្នូខ្មោចសម័យដល់ភ្នូខ្មោចឲ្យខ្ញុំគេមិនលើកលែងផងគេចង់ទៅជួឆាយភ្នូខ្មោចទៅកប់ឆ្នាំទៅដីនឹងកប់នឹងកណ្ដាលដីកណ្ដាលវាស្រែដីខ្ញុំផងប៉ុន្តែអានេះទាំងអស់នេះគឺសោះបញ្ជាក់ឲ្យឃើញថាប្រសិនបើយើងអ្នកគ្នានៅតែភ័យខ្លាចប្រសិនបើយើងអ្នកគ្នាមិនតាមដានព័ត៌មានសង្គមប្រសិនបើយើងអ្នកគ្នាមិនចូលរួមជាមួយនៅគណៈបពប្រឆាំងអើយកាន់តែច្រើនទៅច្រើនទៅទេបងប្អូនជនរួមជាតិតារាអំណាចយើងនៅតែខ្លាចគឺអំណាចគឺធ្លាក់ទៅលើក្រុមអ្នកដឹកនាំតាមបែបគ្រួសារនិយមនេះមិនងាយផ្លាស់ប្ដូរបានបងប្អូនជនរួមជាតិតាមដានមើលទៅប្រទេសណាដែលដឹកនាំតាមគ្រួសារនិយមនេះគឺមិនងាយនឹងផ្លាស់ប្ដូរមេដឹកនាំទាំងអស់នោះទេដោយរបបភូមាដោយចាកាលពីប្រមាណឆ្នាំមុនដោយនៅ Novesela ឯនោះ90ឆ្នាំត្រឹមនឹងផ្លាស់ប្ដូរបានឃើញហើយយកកម្ពុជារងៃ40ឆ្នាំចូល50ឆ្នាំក៏ផ្លាស់ប្ដូរបានដែរបើតារាមណាតកូលហ៊ុននៅតែដឹកនាំតាមគ្រួសារនិយមគេប្រមូលបងប្អូនគេទៅធ្វើធំទាំងអស់តាំងពីអភិបាលខេត្តអភិបាលស្រុកមេឃុំមេភូមិគេដាក់សិទ្ធិបងប្អូនគេទៅដូចបច្ចុប្បន្នប្រជាពលរដ្ឋដូចហ៊ុនសែនថាអាណាងើបមួយអញវាយមួយអាណាងើបមួយអញវាយមួយអាណាដេកជាមួយសំរងស៊ីមួយអញវាយមួយអញចាប់ដាក់គុកមួយអាយរត់ទៅស្រីក្រៅប្រទេសអាយរត់ទៅចាប់ដាក់ក្នុងស្រុកមានតែខ្វល់អីហើយពេលណាដែលរងគ្រោះគឺប្រជាជនដែលរងគ្រោះពេលណាដែលរងគ្រោះទី2គឺក្រុមអ្នកប្រឆាំងហ្នឹងក្រុមអ្នកប្រឆាំងហ្នឹងគឺជាអ្នករងគ្រោះបំផុតនៅក្នុងរបបដែលដឹកនាំតាមបែបគ្រួសារនិយមនេះមិនដឹងថារូបវិធីណាដោះស្រាយឲ្យឆាប់រហ័សទេបើសិនបើបងប្អូនចង់រត់ដោះស្រាយឆាប់រហ័សមានបងប្អូនសាមគ្គីគ្នាដូចនៅភូមិមេកាប្រអសន្តជីគាត់នេះឲ្យការដូចនៅក្នុងប្រទេសកម្ពុជា2013ដែលមានលោកប្រធានសំរងស៊ីលោកគឹមសខាទៅដឹកនាំឲ្យយើងអ្នកគ្នាស្រុកគ្នាទាំងយុវជនទាំងប្រសង់ហើយក៏ហឹកគ្រឹកក្រែងអញ្ចឹងទៅបានអាចនឹងធ្វើឲ្យមេដឹកនាំដែលដឹកនាំតាមបែបគ្រួសារនិយមនេះអាចនឹងរបើកអាចនឹងមានការផ្លាស់ប្ដូរខ្លះដែរប្រសិនបើស្ថានភាពដូចនេះពេលបច្ចុប្បន្នខ្ញុំគិតថា100ឆ្នាំនេះគឺនៅតែលោកនៅតកូលហ៊ុនសែននេះតកូលហ៊ុនអត់បាតនាទេតែតកូលយើងគ្រប់គ្នាបាត់ដូចខ្ញុំនេះតកូលរបស់ខ្ញុំ
នេះពេលបច្ចុប្បន្នគេឲ្យដាក់ទេតកូលខ្ញុំតកូលបុតដល់ថ្ងៃគេឲ្យខ្ញុំដាក់តកូលឲ្យខ្ញុំដល់ដល់ចឹងបាត់តកូលខ្ញុំបានហើយបាត់តកូលតាខ្ញុំបានហើយប៉ុន្តែតកូលហ៊ុនសែនអត់បានទេតកូលហ៊ុននេះគឺតរាមណាហ៊ុនសែនងាប់ទៅទៀតហើយហ៊ុនម៉ាណែតងាប់ទៅទៀតក៏តកូលហ៊ុនអត់បានដែរតកូលហ៊ុននៅព្រោះរបបកុម្មុយនីសដែលគេដឹកនាំតាមតកូលនេះគឺតកូលនេះឲ្យតម្លៃណាស់ដូចទេវតាចឹងគឺគេលើកតកូលមួយដូចទេវតាចឹងពីណាប៉ះអត់បានទេឃើញទេពីណាប៉ះប៉ណ្ណាគេជំរុញឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនោះគឺបំបត្តិតកូលខ្លួនឯងចេញអស់ដល់ណាដែលយើងបំបត្តិក្នុងតកូលចេញនោះគឺយើងដូចបំបត្តិទេវតានៅក្នុងផ្ទះរបស់យើងចឹង